OK តោះសួស្តីអ្នកគ្នាថ្ងៃនេះមកមើលការដេញសត្វប្រមាញ់ហារីដេញធ្លុំនៅក្នុងស្រែនេះបានឃើញមកនេះហោះទៅអីនេះកម្រងចង់ចុះតែឃើញធ្លុំហោះទៅចាប់ប្រោយនេះបានអីធ្លុំប៉ុណ្ណាណីធ្លុំនេះដូចធ្លុំញីធំណាឈ្មោលឈ្មោលដែលមានកប៉ោយក្រហមមិនឈ្មោលណានេះវីដេអូពេញអ្នកគ្នាទៅនេះហោះទៅហើយហោះទៅកម្រងទៅចាប់កុកផងតែហោះដល់ដល់ចង់ចុះចង់ចុះតែបែរមកបែរមកពេលអ្នកឃើញហ្នឹងបែរមកហក់មកចាប់រយសូមបញ្ជាក់តិចអ្នកគ្នាវីដេអូនេះខ្ញុំយកពីបង្រាក់មកវីដេអូបានបង្រាក់ដែលគាត់ផុសនៅក្នុង Channel Facebook គាត់អឺកោហាកអឺរៈកោហាកអញ្ចឹងអ្នកគ្នាអាចចូលទៅមើលវីដេអូបានគាត់បានគាត់មានវីដេអូច្រើនដែលគាត់ចេញចង់រាល់ថ្ងៃឯងអ្នកនេះអាចទៅមើលបាននេះឥឡូវយើងតមកវីដេអូយើងវិញនេះគាត់កំពុងដើរហោហើយកំពុងដើរហោកំពុងដើរហោហើយគាត់អត់មានកផ្លេពេលមុនពេលលេងពេលលេងកោះដូចគាត់មានកផ្លេចុចនេះនៅនេះមុនដំបូងខ្ញុំមើលដំបូងស្មានវាដេញកុកតាវីដេអូដំបូងតែពេលមើលចាក់ស្ដែងចាប់ធ្លុំនេះធ្លុំក្រុមឈ្មោះអ្នកគ្នាមានកប៉ោយអែមណា